សូមជូនវីដេអូសុខភាពនិងសម្រស់វិធីសម្រកទម្ងន់ងាយៗជាមួយនឹងទឹកដោះគោយ៉ាអួរទឹកដោះគោយ៉ាអួរក៏មានផ្ទុកនៅប្រូតេអ៊ីនខ្លាញ់មានប្រយោជន៍និងសារធាតុប្រូតូស្តេរ៉ុលដែលមិនត្រឹមតែធ្វើឲ្យអ្នកមានអារម្មណ៍ថាឆ្អែតបានយូរប៉ុណ្ណោះទេថែមទាំងជួយដោះពោះវៀនឲ្យមានសុខភាពល្អនិងរក្សាភាពស្អាតរបស់អ្នកឲ្យរឹងមាំបានទៀតផងប៉ុន្តែអ្នកជំនាញបញ្ជាក់ថាការបន្ថែមជាតិស្ករនៅក្នុងទឹកដោះគោយ៉ាអួរមិនមែនជាជម្រើសល្អបំផុតនោះទេអ្នកជំនាញនិយាយថាទឹកដោះគោយ៉ាអួរគឺជាអាហារសម្រាប់ទម្ងន់ដ៏ប្រសើរម្យ៉ាងវិញទៀតអ្នកជំនាញជនជាតិក្រិចបានចង្អុលបង្ហាញពីអត្ថប្រយោជន៍សុខភាពផ្សេងៗទៀតដូចជាទប់ស្កាត់ការឃ្លានអាហារការសិក្សាមួយដែលអាចចុះផ្សាយក្នុងទស្សនវដ្តីអាហារបំពន់បានបង្ហាញថាស្ត្រីដែលញ៉ាំអាហារមានជាតិប្រូតេអ៊ីនខ្ពស់ដូចជាទឹកដោះគោយ៉ាអួរគឺជួយធ្វើឲ្យប្រសើរឡើងនៃការគ្រប់គ្រងនៃការឃ្លានអាហាររបស់ពួកគេនិងកាត់បន្ថយការឃ្លានអាហារជួយដល់ការសម្រកទម្ងន់ការសិក្សាបានបង្ហាញថាការញ៉ាំយ៉ាអួរយ៉ាងហោចណាស់3ដងក្នុងមួយថ្ងៃវាជួយឲ្យលោកអ្នកសម្រកទម្ងន់បានហើយអ្នកស្រាវជ្រាវក៏បាននិយាយថាអាហារដែលធ្វើពីទឹកដោះគោដូចជាទឹកដោះគោជូរអាចដុតបំផ្លាញជាតិខ្លាញ់បានយ៉ាងលឿនទៀតផងជួយដល់ការរំលាយអាហារការស្រាវជ្រាវបង្ហាញថាអាហារដែលមានប្រូតេអ៊ីនខ្ពស់ដូចជាទឹកដោះគោយ៉ាអួរអាចជួយបង្កើនការរំលាយអាហារបានដល់ទៅ 5% ដោយសារតែប្រូតេអ៊ីនគឺជាសារធាតុចិញ្ចឹមមួយក្នុងចំណោមសារធាតុចិញ្ចឹមផ្សេងទៀតដែលមានមុខងារយ៉ាងសកម្មដើម្បីជំរុញដល់ការរំលាយអាហារជួយពង្រឹងប្រព័ន្ធភាពស៊ាំយើងតាមគេហទំព័រ Healthline បានឲ្យដឹងថាការទទួលទានទឹកដោះគោជូរដែលមានផ្ទុកនូវសារធាតុ probiotic ជាប្រចាំអាចជួយបង្កើនប្រព័ន្ធភាពស៊ាំរបស់អ្នកនិងកាត់បន្ថយហានិភ័យនៃជំងឺផ្សេងៗទឹកដោះគោយ៉ាអួរមានផ្ទុកម៉ាញ៉េស្យូមសេលេស្យូមនិងសង្កសីហើយដើរតួនាទីយ៉ាងសកម្មក្នុងការរក្សាប្រព័ន្ធភាពស៊ាំរបស់អ្នកឲ្យមានសុខភាពល្អជាចុងក្រោយគឺអាចការពារប្រឆាំងទៅនឹងជំងឺពុកឆ្អឹងទឹកដោះគោយ៉ាអួរមានសារធាតុចិញ្ចឹមសំខាន់អាចជួយដល់សុខភាពឆ្អឹងរួមមានកាល់ស្យូមប្រូតេអ៊ីនប៉ូតាស្យូមនិងផូស្វ័រការស្រាវជ្រាវបានបង្ហាញថាការទទួលទានយ៉ាអួរ3ដងក្នុងមួយថ្ងៃអាចជួយថែរក្សាឆ្អឹងនិងមានកម្លាំងមាំមួនបានយ៉ាងប្រសើរ